នៅទីបំផុតអាញាធរថៃបញ្ជាក់មូលហេតុពុតប្រកតនៅពីក្រោយករណីមន្ត្រីយោធាខ្មែរស៥ម្នាក់ដែលប៉ូលីសថៃចាប់ខ្លួនគណៈមន្ត្រីយោធារុកនោះកំពុងរងបົດចោបប្រកាសចំនួន4ហើយថែមទាំងត្រូវបានអាញាធរថៃបញ្ជាក់ច្បាស់ច្បាស់ចំចំថាជាមនុស្សមានចរិតកောက်កាចក្រអឺតក្រទមមិនព្រមស្តាប់តាមការណែនាំរបស់អាញាធរថៃ លក់មកជូនលោកអ្នកដល់ឱកាសទិញដីក្បែរក្រុងកម្ពូតពីគម្រោងលំនៅឋានកម្ពូតថ្មីបងប្រចាំខែត្រឹមតែ99ដុល្លារទំហំដីចាប់ពី10ម៉ែត្រគុណ25ម៉ែត្រឡើងតទៅតម្លៃត្រឹមតែ7,900ដុល្លារជាមួយនឹងការថែមជូននៅរោងសសរបេតុងមួយជុំ I4B ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ឌីប៉ូបោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន I4B លើកពី Cloud POS ពេទ្យសជាអពកំឡុងរត់អនខ្លាំងដែលមិនធ្លាប់មានព្រីមៀផាក់គម្រោងដ៏លូកក្នុងវិលាចិត្តស្ដារថ្មីបញ្ចុះដំឡៃរហូតដល់18%បូកបន្ថែមការកាត់ប្លង់រឹងជូនដោយឥតកថ្លៃព្រីមៀផាក់ជាទីរួមនៅនឹងវិនិយោគដ៏ល្អបំផុតរបស់លោកអ្នកសូឡា GNPS Technology Cambodia ផ្គត់ផ្គង់ឧបករណ៍ GPS និងកាមេរ៉ាសវត្ថិភាពក្នុងយានយន្តទូទាំងប្រទេស អហង្ការបពន់សរាយសមុទ្រ NNP ជាផលិតផលสหរដ្ឋអាមេរិកទទួលស្គាល់គុណភាពនិងស្តង់ដារ Legend Caprisot បុគ្គលិកសោថ្មីនៃការស្នាក់នៅជាមួយធម្មជាតិមន្ត្រីយោធាផ្នែកធនន្តរស័ក្តិវរៈសេនីឯកដែលមានឈ្មោះថាសុកបានផលដែលបម្រើការងារនៅអគ្គលេខាធិការដ្ឋានក្រសួងការពិជាតិ ដែលត្រូវបានសមាជិកពិសេសថ្ៃចាប់ខ្លួនកាលពីថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2022ត្រូវបានអាជ្ញាធរថោថៃចោទប្រកាន់ចំនួន4ករណីទី1រួមមានការចោរទឹកដីថៃដែលខុសច្បាប់ទី2ការនាំចូលយានជំនីសចូលទឹកដីថៃដោយមិនមានការឆ្លងកាត់មន្ត្រីកយទី3ការតតាំងរៀបរៀងសមាជិកនិងទី4ការប្រើប្រាស់អាវុធខុសច្បាប់ នេះបើតាមការបញ្ជាក់របស់កសែតថៃរ៉ាត់ចេញផ្សាយនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2022គូជំរាបថាបើតាមការបញ្ជាក់របស់សមត្ថកិច្ចថៃបានបញ្ជាក់ថាបលលឺនេះបានកើតឡើងកាលពីថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2022បន្ទាប់ពីជនល្មើសបើករយនម៉ាស៊ីបពកខ្មៅពះសាក់លេខកម្ពុជាភីនិចដែលចូលតាមច្រកព្រំដែនបៅខាដិនខេត្តស្រះកៅក្នុងស្ថានភាពស្រវឹងខ្លាំងក្នុងប្រតិបត្តិការខាងលើនោះ អញ្ញាធទ័យបានធ្វើការតតាំងជាមួយជនល្មើសតាំងពីម៉ោង8ព្រឹករហូតដល់ម៉ោង2រសៀលថ្ងៃទី6ខែវិច្ឆិកាទើបអាចចាប់ខ្លួនបានអញ្ញាធទ័យបានបន្តតាមទៀតថាមន្ត្រីយោធាខ្មែរថននត្រស័វិរៈស្នេហ៍ឯកសុកបានផលមានចរិតកោងកាចក្រអឺតក្រទមមិនព្រមស្ដាប់តាមការណែនាំនិងព្រមប្រគល់ខ្លួនឲ្យសមត្ថកិច្ចដោយសន្តិវិធីនោះឡើយហើយថែមទាំងចុះទៅលឺរជនដកកំភ្លើងបាញ់តតាំងជាមួយសមាជិកថៃថែមទៀតផង ទោះបីជាយ៉ាងណាអាញាធោបានបញ្ថែមទៀតថាក្រឡីពីចាប់ខ្លួនជនល្មើសបានអាញាធោថៃបានបញ្ជូនខ្លួនជនល្មើសទៅកាន់មន្ទីរពេទ្យដើម្បីរកសារធាតុញៀនតែទោះបីជាយ៉ាងណាអាញាធោបានបញ្ថែមថាមូលហេតុដែលធ្វើឲ្យមន្ត្រីយោធា5កន្លើនេះឈានទៅដល់ការបៅរជនឆ្លងដែនចូលទឹកដីដែលខុសច្បាប់គឺដោយសារតែបញ្ហាគ្រួសារនិងបញ្ហាផ្លូវអារម្មណ៍កសែតថៃរដ្ឋបញ្ថែមទៀតថាក្នុងហេតុការណ៍នេះ គេបានឃើញអាញាធិការកម្ពុជាចូលទៅសហការជាមួយអាញាធិការថៃដើម្បីបញ្ជូនខ្លួនជនល្មើសមកអនុវត្តទោសនៅកម្ពុជាតែភិក្ខាថៃមិនទាន់ឆ្លើយតបសូមជម្រាបថាករណីនេះត្រូវបានមហាជនកម្ពុជាមួយចំនួនរិះគន់ខ្លាំងខ្លាំងទៅលើមន្ត្រីយោធាខាងលើថាបានធ្វើឲ្យខូចខាតទៅដល់មុខមាត់ស្ថាប័នជាតិព្រមទាំងភិបថ្លៃថ្ណូរបស់មន្ត្រីស្អាតស្អំជាច្រើននោះ នាំមកជូនលោកអ្នកដែរឱកាសទិញដីក្បែរក្រុងកម្ពូតពីគម្រោងលំនៅឋានកម្ពូតថ្មីបង់ប្រចាំខែត្រឹមតែ99ដុល្លារទំហំដីចាប់ពី10ម៉ែត្រគុណ25ម៉ែត្រឡើងទៅតម្លៃត្រឹមតែ7,900ដុល្លារជាមួយនឹងការថែមជូននៅរបងសសរបេតុងមួយជុំ IFOBI ប្រព័ន្ធគ្រប់គ្រងទុននានៃអាជីវកម្មសម្រាប់ឌីប៉ូបោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន IFOBI លើកពី Cloud POS <laughs> ព <Tab>, េទ្យជ្ជពៅកំឡុងរឹបអិនខ្លាំងដែលមិនធ្លាប់មានព្រីមៀផាក់ក្រុមហ៊ុនដឹកលោកខ្នាតវិឡាជិតស្តាថ្មីបញ្ចុះតម្លៃរហូតដល់18%បូកបន្ថែមការកាត់ប្លង់រឹងជូនដោយអត់កាត់ថ្លៃព្រីមៀផាក់ជាទីរួមនៅនិងវិនិយោគដល់អបបំផុតរបស់លោកនេះសូឡាអេនជីភីអេសតិចណូឡូជីខេបូឌីាផ្គត់ផ្គង់ឧបករណ៍ជីភីអេសនិងកាមេរ៉ាសវត្ថិភាពក្នុងយានយន្តទូទាំងប្រទេស អហ៎បបនសរាយសមុទ្រ NNP ជាផលិតផលសហរដ្ឋអាមេរិកទទួលស្គាល់គុណភាពនិងស្តង់ដារ Legend Caprisot បុគ្គលថ្មីនៃការสนับสนุนជាមួយធម្មជាតិ